ខ្ញុំចង់ចែកឆានែលនេះនោះមានប្រហែលនោះជួយចែកដល់បងប្អូនខ្ញុំទាំងអស់គ្នាដែលគាត់អបបានទៅរៀនគាត់នៅរៀនចែកដូចសារវិភពគាត់ខ្វះខាតឯណាមួយគ្នាអត់មានបាទអញ្ចឹងទៅខ្ញុំចង់បរៀនគាត់នៅពេលដែលខ្ញុំឈប់សម្រាក2ស ਾਲ ទៀតណាចង់បរៀនគាត់ខ្លះខ្លះចា៎ពូគនត្រូចា៎ពូកឡងមកពូធ្លាប់មានបដវិសាលបាន6 7ឆ្នាំដែរតែកាលហត់ហ្គេងណែនណាអស់គ្នាខ្លាំងជាងខ្លាំងជាងចែកគ្នាគេងតែដៃដៃហងតែអំហង បាទយើងក៏បានស្ដាប់សម្លេងក្មួយស្រីសំភោះហើយនឹងក្មួយស្រីសំរោះខ្លះខ្លះរួចមកហើយបាទហើយខ្ញុំបាទនឹងធ្វើការ review បន្តិចអំពីអត្ថប្រយោជន៍ដ៏ធំធេងក្នុងការធ្វើសតប្រសធូរនេះចម្ពោះក្មេងៗទាំងអស់នោះបាទហើយគួរឲ្យកោតសរសើរគាត់មែនតែនបាទហើយនេះគឺជាខ្សែវីដេអូចាស់ ដែលខ្ញុំបានទទួលមកពីមាតុប្រទេសដែលទៅជួបទៅដល់ពតបាទធ្វើបົດសម្ភារនឹងការសាក់សួរផ្សេងផ្សេងអំពីខ្សែនៃជីវិតពិតរបស់បងស្រីទូចបាទដែលមានកូន9នាក់នោះគឺយើងឃើញថាល្មេល្មោកល្មិនល្មងមែនតែនបាទជីវិតផ្សេងកំសត់ហើយត្រូវបានប្តីចាក់ចែងចោលទុកឲ្យគាត់ទទួលខុសត្រូវ នឹងបន្ទុកដល់ធនចំពោះកូនគាត់ទាំង9នាក់បាទហើយយើងក៏បានតាមដានទស្សនារួចមកហើយនៅខ្សែវីដេអូដ៏ច្រើនសន្ធឹកសន្ធាប់ដែលចុះផ្ទាល់តដល់សម្បត្តិជុនហើយនឹងពុទ្ធៈផងដែរបាទហើយនឹងយកនៅជំនួយផ្សេងផ្សេងទៅជួយទីដល់គាត់នឹងឧបត្ថម្ភសម្บูรณ์នឹងសម្រាលនៅសេចក្តីទុកផ្សេងផ្សេងនៅក្នុង ជាបទនោះនៅរបស់គាត់បាទនៅក្នុងគណៈនោះផងដែរពុទ្ធបានធ្វើដំណើរទៅហើយក៏មានភ្លៀងធ្លាក់យ៉ាងធំមួយហើយក៏បានប្រដတ်ចូលទៅនៅទស្សនយភាពនៃការសម្ភារនោះបានវែងឆ្ងាយដែរប៉ុន្តែប៉ុណេះទុកជាថាអត្តន័យគ្រប់គ្រាន់ជាពូការជទុបតាល់និងក្នុងការគិតខំប្រឹងប្រែងជួយទៅដល់ពួកគាត់នឹងលះបង់ទៅពេលវេលាផ្សេងៗបាទ ហើយបន្តមកក៏បានសម្បត្តិជុនក្នុងការយកចិត្តទុកដាក់ក្នុងការជួយទៅដល់គាត់បានសាងសង់ផ្ទះជាដើមបាទនឹងអរគុណទៅដល់បងប្អូនសប្បុរសជនទាំងអស់គ្នាដែលយកចិត្តទុកដាក់ចំពោះគាត់នៅក្នុងការរស់នៅហើយនឹងទទួលបន្តយ៉ាងធ្ងន់ទឹកចិត្តជាម្ដាយចិញ្ចឹមទៅដល់កូន9នាក់ឯណោះបាទថៃគេយើងឃើញថានេះគឺជាសកម្មភាព របស់សម្បត្តិជុនដែលនាំយកនៅថាវិការរបស់បងប្អូនសហប្រជាជនដើម្បីទៅសាងសង់ផ្ទះដុតមួយបាទសម្រាប់កូនគាត់ដែលត្រឡប់មកវិញរៀននៅពេលដែលគាត់នឹករលឹកម្ដាយរបស់ពួកគាត់ដែលកំពុងតែរៀននៅអង្ការឯណោះបាទគួរឲ្យ ការតស៊ូនៅក្នុងកិច្ចការទាំងនេះបាទអង្គការជាសប្បុរសធម៌ហើយនិងមនុស្សធម៌ផ្សេងៗបានជួយទៅដល់គាត់ដើម្បីឲ្យមាននូវចំណេះចេះដឹងផ្សេងៗនិងជាអនាគតដ៏ភ្លឺស្វាងហើយនេះកូនស្រីគាត់២នាក់គឺដែលមានឈ្មោះសំភោះ ហើយនឹងសម្រាប់បងនោះដែលមានអាយុ16ឆ្នាំបាទហើយសំភោះដែលមានអាយុត្រឹមតែ14ឆ្នាំហើយយើងឃើញថាក្នុងការជួយឧបត្ថម្ភនេះមានការរីកចម្រើនមែនតែននៅក្នុង ការប្រព្រឹត្តទៅហើយនៅក្នុងសក្តិ័យនៃទីពឹងនោះហើយកូនគាត់គឺបានទៅរៀននៅអង្គការគឺប្អូនស្រីទូចក៏ឲ្យកៅទាសាលនៅក្នុងទឹកចិត្តជាមដាយដែលកិត្តគូអំពីអនាគតរបស់កូនហើយធម្មតាទឹកចិត្តមដាយបាទមានការអ្នករលឹកទៅដល់កូនយ៉ាងខ្លាំងម្ល៉េះក្នុងការលះបង់ទាំងនេះយ៉ាងធុំធេងដោយសារកិត្តគូទៅដល់សុកតុក នឹងអនាគតជាចំណេះដឹងមួយសម្រាប់ជួយទៅដល់ក្មេងៗដែលជាកូនកាត់ផ្ទាល់នៅក្នុងអនាគតព្រោះយើងគ្មាននៅចំណេះដឹងក៏នៅក្នុងអនាគតក្នុងការកែប្រែនៅជីវិតរបស់យើងក៏មានការលំបាកដែរគឺចំណេះនេះគឺជាស្ពានជាយន្តជាយាននិងជាអវ័យអ្វីផ្សេងផ្សេងដែលអាចចម្លងនៅ មហាសមុទ្រដ៏ធំធេងដែលគ្នានកោសត្រាយនេះធ្វើឲ្យយើងឃើញនៅកោសនៅត្រាយបានបាទហើយយើងឃើញយានយន្តរាល់ថ្ងៃដូចជាយន្តហោះជាដើមអាចឆ្លងទ្វីបបានបាទចំណេះដឹងទាំងអស់នេះគឺអាចឆ្លងនៅទ្វីបបានដោយគ្នាបាទគួឲ្យយកចិត្តទុកដាក់1កោសទៅដល់ប្អូនស្រីទូចបាទដែលជាទឹកចិត្តជាមណាយ ហើយនឹងទទួលនៅបន្ទុកក្នុងការចិញ្ចឹមកូនបានដល់ទៅ9នាក់ហើយក៏សម្ណាងល្អរបស់គាត់ដែរបានបានអង្ការដែលមាន70%ដែលកំពុងតែប្រព្រឹត្តទៅយកកូនគាត់ទៅចិញ្ចឹមដូចជាទីស្ណាក់អាស្រ័យជាដើមបានហើយលើនឹងកូនគាត់ស្រី2នាក់បានមកលេងមកដែរជាពិសេសក្នុងភាពស្និទ្ធស្នាលដែលមានមនុស្សជាតិទៅណា ជាពោះម្ដាយជាងគេនោះគឺក្មួយសំភោះដែលមានអាយុត្រឹមតែ14ឆ្នាំបាទហើយយើងក៏បានស្ដាប់សំឡេងគាត់រួចមកហើយបាទគួរឲ្យមានការកោតសរសើរក្មេងទាំងពីរនាក់នេះបាទដែលមានអាយុ16និង14ឆ្នាំហើយវាមានភ្នត់កំណត់ នេះបណ្ដុះដោយអង្គការរួចមកហើយគាត់មាននៅការនិយាយដោយភាពក្លាហាននិងវៃឆ្លាតផងដែរបាទហើយយើងបើសិនជាឃើញនៅខ្សែវីដេអូនេះហើយបាទសូមមេត្តាជួយចែករំលែកឲ្យបានធំទលំទលាយនឹងក្នុងការជួយ view ហើយ comment ផ្ដល់នៅមតិយោបល់ផ្សេងផ្សេងបាទជួយបន្តក្មេងទាំងពីរនេះក្នុងការបណ្ដុះបណ្ដាលក្មេងទាំងពីរនេះឲ្យមាននៅអនាគតឲ្យឆឡងរួច នៅភាពរងឹតលងងងបានឲ្យឆ្លងរួចនៅភាពក្រីក្រទាំងអស់នេះបើសិនជាយើងមិនជួយពួកគាត់ទេបាទក៏ពុំមានអ្នកណាអាចជួយទៅដល់ពួកគាត់ទេបានទេបាទហើយមានតើបងប្អូនទាំងអស់គ្នាដែលមានទឹកចិត្តមេត្តាហើយនឹងមានទឹកចិត្តអណិតអាសូរទៅដល់ពួកគាត់អាចជួយបាទចែកជួយរំលែកជួយខមមិនផ្ដល់នូវមតិយោបល់ផ្សេងៗព្រមទាំង បងប្អូនដែលជាសឧបរិស្សជនដែលកំពុងតែជួយមានទឹកចិត្តសឧបរិស្សទៅដល់គាត់ជួយប្រកួតពងនូវឧបត្ថម្ភទៅដល់គាត់ហើយគាត់មានទឹកចិត្តសុបាយរីករាយមែនតើបានឲ្យក្នុងការធ្វើសឧបរិស្សធរនេះគឺគោលដៅតែមួយគត់បានជួយរំលែកបានសម្រួលនឹងការរស់នៅហើយនឹងជួយផ្ដល់នូវអនាគតពលគឺសុភមង្គលគឺអនាគតដ៏ភ្លឺស្វាងដែលមាន ចំណះដឹងដែលចៅលួចមិនបាននេះគឺចាយមិនអស់នេះគឺទុកឲ្យពួកគាត់ក៏យើងពុំអាចមានលទ្ធភាពជួយចិញ្ចឹមទៅដល់គាត់មួយជីវិតទេប៉ុន្តែបាទយើងជួយចំឡងឲ្យពួកគាត់ដល់ត្រាយនេះគឺជាមហាករណធិគុណនិងជាទឹកចិត្តដល់ដងឥដាមក្រៃលែងបាទចំពោះទឹកចិត្តទាំងអស់នេះដែលផ្ដល់នៅអវ័យវ័យជាសក្តិសង្គមនិងជួយ ជូនដំណើរគាត់ទៅដល់ត្រើយនេះគឺគាត់នឹងមានចំណេះដឹងទាំងអស់នោះគឺនឹងជួយយត់យងក្រុមគ្រួសារគាត់ហើយនឹងជួយយត់យងចិញ្ចឹមទៅដល់ម្ដាយដល់កំសត់នេះបានថាវាជាខ្សែភៀបយន្តរបស់យើងនិពុនឡើងបាទនៅក្នុងខ្សែជីវិតនេះមើលទៅសែនកំសត់ហើយនឹងគួរឲ្យមានទឹកចិត្តអ atrai អនឹងផ្ដោតនៅកម្លាំងចិត្តទៅដល់ពួកយើងមែនតែនបាទចំពោះខ្ញុំគឺក្មេងស្រីទាំងពីរនេះ ប <Gaphando doorway Emmanuel Thé House> <speaking inaría> ្រ <those> no <welche> ូម mmm ទ <Elliottills> ាំងទឹកចិត្តជាមេដាយផងដែរបាទបងអូនត្រីទួយគឺផ្ដាល់នៅកំឡាំងចិត្តដល់ខ្ញុំមែនតែនហើយទូបី channel ខ្ញុំ view ក្តី channel ខ្ញុំមិន view ក្តីបាទក៏នេះជាកំឡាំងចិត្តមួយដែលខ្ញុំនាំឲ្យខ្ញុំចេញនៅខ្សែវីដេអូនេះទូបីមិនមាននៅខ្សែវីដេអូក្តីគ្រាន់តែរូបសញ្ញាប៉ុណ្េះគឺធ្វើឲ្យខ្ញុំមានទឹកចិត្តពូកគ្រប់គ្រងនិងចង់ជួយទៅដល់គាត់និង រំលឹករំលើងបំផុសឡើងនៅភាពតស៊ូនៃក្មេងស្រីទាំង2អ្នកនេះព្រមទាំងក្មេងៗទាំង9អ្នកព្រមទាំងទឹកចិត្តម្ដាយទៀតផងដែរបាទគឺជាការជួយនិងជាការខិតខំប្រឹងប្រែងបំផុសនៅភាពក្រីក្រនេះដើម្បីទំលោះទំលាយក្នុងការកែប្រែនៃជីវិតរបស់គាត់នេះក្នុងការខិតខំនេះគឺព្យាយាមប្រឹងប្រែងអត់ធន់នៅសេចក្ដីតក់ ផ្សេងផ្សេងនឹងអุปสรรកផ្សេងផ្សេងនេះក្រៃលែងបាទគឺទឹកចិត្តម្ដាយនេះពុំមានអ្វីដែលប្រៀបធៀបបានគួរឲ្យខ្ញុំមានការគោរពនិងកោតសរសើរនិងមាននៅកម្លាំងចិត្តមែនតែនទើបចេញនៅខ្សែវីដេអូនេះឡើងសង្ឃឹមថាបងប្អូនមាននៅផ្នត់គំនិតនិងមតិយោបល់ដូចខ្ញុំដែរបាទទេ ជួយចែកជួយរំលែកជួយខមមិននិងផ្ដល់លើមតិយោបល់ផ្សេងៗទៅដល់ខ្ញុំបាទក្នុងការផ្សព្វផ្សាយនេះផងដែរនឹងជួយសំរួលនឹងការលម្អរបស់គាត់ឲ្យនេះមិនមែនជាយើងសង្ឃឹមថាវានឹងដੋទេប៉ុន្តែយើងឃើញមានផុសតាងយ៉ាងក្រក់ក្រំក្នុងការកែប្រែនៃជីវិតក្មេងស្រីគួរឲ្យជាទីស្រឡាញ់នេះគួរឲ្យជាទីគោរពនឹង ដល់នៅអអ្វីអអ្វីដល់ជាគំរូល្អទៅដល់សង្គមជាតិទាំងអស់គ្នាយើងជាជំនួយជាតិខ្មែរដឹងច្បាស់អំពីទំនៀមទម្លាប់និងភាសានិងសក្តិទុកលំបាកគ្នានឹងគ្នាបាទហើយខ្សែវីដេអូនេះខ្ញុំបាទចូលរួមមានប្រមាណប៉ុណ្ណេះចុះ ហើយក៏រាល់កំហុសឆ្គងក៏សូមអភ័យទោសឲ្យបងប្អូនទាំងអស់គ្នាចង់ជំនួយឬឧបត្ថម្ភដំណាក់ដំណងយ៉ាងណាក៏បងប្អូនអាចដំណាក់ដំណងតាមរយៈនេះ Facebook របស់ខ្ញុំបាទដាក់ខាងក្រៅព្រមទាំងពតៈពុវត្តិសម្បត្តិជនអីជាដើមបាទអញ្ចឹងខ្ញុំបាទក៏សូមគោរពលាមានប្រមាណប៉ុណ្ណេះសូមអរគុណច្រើនបាទក្នុងការជួយគ្រប់គ្រងនិងផ្ដោលនៅកម្លាំងចិត្តផ្សេងផ្សេងឲ្យពួកយើងមាននៅកម្លាំងចិត្ត នងការបន្តធ្វើនូវសតប្រដ្ឋធောជួយទៅដល់បងប្អូនសតប្រជនក្នុងការបំពេញនៃសិករីល្អនឹងចែករំលែកនៅសិករីសុខទៅដល់ពួកគាត់ទាំងអស់គ្នាបាទអញ្ចឹងខ្ញុំបាទក៏សូមជំរាបលានិងអរគុណជាក្រៃលែងក្នុងទឹកចិត្តដ៏ល្អថ្លៃថ្លានេះបាទនិងវិលត្រឡប់ជួបបងប្អូនសារជាថ្មីទៀតអំពីសកម្មភាពក្នុងការធ្វើសតប្រដ្ឋធောមកពីមាតុប្រទេស ហើយពុវត្តិពតៈប្រំទាំងសម្បត្តិជុនបាទជាងខ្ញុំបាទក៏សូមគោរពលាមានប្រមាណប៉ុណ្ណេះបាទបាទក៏សូមបំថែមនៅព័ត៌មានផ្សេងផ្សេងបន្តិចបាទក៏សូមអបអរស័យហើយខ្ញុំបាទធ្លាប់តែយកនៅខ្សែវីដេអូជីវិតប្រចាំថ្ងៃរបស់ខ្ញុំបាទដាក់នៅក្នុង UKK Sri Channel នេះប៉ុន្តែលើដើម្បីឲ្យមានភាព ប្រសាឡើងនឹងក្នុងការមិនជាការជាអោកចបល់ខ្ញុំបាទក៏បានយកទៅដាក់អាលីណា and Michael channel ហើយបងប្អូនបើមានការចាប់អារម្មណ៍តាមដានជាពូកសកម្មភាពក្នុងជីវិតប្រចាំថ្ងៃរបស់ខ្ញុំគឺពូលគឺថា Dairy Life ហើយនៅក្នុងការទស្សនាកម្សាន្តក៏សូមអញ្ជើញទៅទីនោះឲ្យបងប្អូនជួយគ្រប់គ្រងដោយការចុច subscribe និងសញ្ញាកណ្ដឹងផងឬមួយក៏ ជួយ like share comment ឲ្យជាដើមដើម្បីផ្លាស់ប្ដូរនៅមតិយោបល់ផ្សេងៗក្នុងការកែសម្រួលនិងតម្រូវឲ្យមានភាពត្រឹមត្រូវនិងជួយបដិលនៅរាល់កំហុសឆ្គងដែលជាចំណុចខ្វះខាតផងដែរបាទអញ្ចឹងខ្ញុំបាទសូមអរគុណហើយជំរាបលាសាជាថ្មីម្ដងទៀតបាទសុខសប្បាយទាំងអស់គ្នាអញ្ចឹងសូមជំរាបលាមានប្រមាណប៉ុណ្ណេះបាទ